ជំរាបសួរបងប្អូនពុកម៉ែទាំងក្នុងទីនៅក្រៅទេឥឡូវនេះខ្ញុំនាំអារម្មណ៍បងប្អូនមកជួបតារា Facebook ដែលកំពុងតែល្បីខ្លាំងមែនទែនប៉ុន្តែកុំភ្លេចណាបងប្អូនណានៅក្នុងរូបភាពដែលបងប្អូនឃើញគាត់សោកសប្បាយនេះប៉ុន្តែជីវិតរបស់គាត់គឺជួបរឿងច្រើនទឹកភ្នែកជួបចប់កំសត់គឺមានតែអត់ទៅអត់បានមិញនិយាយប្រាប់នឹងតិចលីលោកថាអឺទុកអារម្មណ៍បងប្អូនអូនចាចែកទទួលស្គាល់ខាងក្រៅនៅក្នុងការឡាយវីដេអូនឯងសប្បាយមែនប៉ុន្តែចាចែកទទួលស្គាល់តាមរយយើងណែមានទុកមានលំបាកផ្សេងនេះមានតែអត់បាទបងឥឡូវចែកដោយសារតែគាត់ខ្ញុំឃើញគាត់ពិបាកអញ្ចឹងចង់គាត់និយាយរៀបរាប់ពីទុកពិបាករបស់គាត់ឲ្យបងប្អូនស្ដាប់ទី1ទី2សម្រាប់បងប្អូនចាដែលមិនពេញចិត្តគាត់អ្នកខ្លះខមមិនឬក៏និយាយថាគាត់នឹងស្មាតុងចែកថាឈួតអត់បានការដូចអត់ប្រយោជន៍គាត់ចិត្តនិយាយអញ្ចឹងប៉ុន្តែខ្ញុំសូមផ្ដាំបងណាបងត្រូវចាំទោះជាគាត់ឈួតជាក៏ដោយប៉ុន្តែខ្ញុំគាត់ជាមនុស្សទី1ដែលពេលដែលខ្ញុំពិបាកខ្ញុំអត់សុខចិត្តខ្ញុំសែនគាត់ជាអ្នកធ្វើខ្ញុំសោកពេលដែលគាត់ល្បីក្នុងវីដេអូដំបូងប៉ុន្តែខ្ញុំចង់តែបងថាគាត់ឈួតគាត់ជាគាត់អត់បានការមិនដល់ប៉ុន្តែគាត់អាចធ្វើឲ្យខ្ញុំបានសោកបានបិទទុកអញ្ចឹងខ្ញុំនៅតែឲ្យតម្លៃគាត់ឥឡូវខ្ញុំសូមឲ្យគាត់និយាយពីទីចាថាអ្វីដែលគាត់ពិបាកនៅក្នុងធុំនេះក្នុងធុំនេះនិយាយមកអស់ហ៎និយាយបងនិយាយមកជំរាបសួរបងអូនខ្ញុំក៏មានរឿងក្នុងចិត្តច្រើនចង់ប្រាប់បងអូនថាសម្រាប់ខ្ញុំធ្វើឈួតឈួតដែលខ្ញុំធ្វើអ្វីក៏ដោយធ្វើបងប្អូនសប្បាយតែក្នុងចិត្តវិញគឺដកដួលដោយសារថាជាកូនបើគេភិកច្រើនកូនបើគេស្រួលតែកូនបើខ្ញុំអត់ស្រួលទេគឺកូនបើខ្ញុំពិបាកគឺត្រូវមើលថែម៉ែឲ្យត្រូវរត់លុយចាំគាត់ឲ្យបងរត់ទៀតបងអង្ការហើយអង្ការមិនមែនមួយទេអង្ការច្រើនអង្ការ15 6អង្ការហើយដល់ពេលហើយទើបបងអង្ការគេចាញ់អស់មិនណាជួយមើលម៉ែមើលអីទេទើបខ្ញុំប្រឹងតែបងធ្វើវីដេអូឈួតឈួតអីប្រាប់ម៉ែថាម៉ែអត់អីទេខ្ញុំធ្វើវីដេអូលេងលេងហើយក៏ការកូនណាម៉ែដាក់ទុតឯងណាគាត់ឯងធ្វើការផងលេងផងឲ្យធ្វើម៉ែសប្បាយជួនកាលពេលខ្ញុំធ្វើការខ្ញុំមកស្ទូចតាគេចូលខ្ញុំស្ទូចតែលើខែនេះខ្ញុំក៏ហក់ពាត់ទៅថាម៉ែក៏តែសួរខ្ញុំមានទូរស័ព្ទទូចមួយតែខ្ញុំបងឯងមកផ្ទះអត់ម៉ែនៅខ្ញុំក៏ហក់ពាត់អីតែប៉ិនខ្ញុំថាម៉ែកូនរបាយឲ្យបើខ្ញុំប្រកាសអត់តន់ហូបទេគាត់ចាំខ្ញុំអីគាត់ចាំខ្ញុំឃើញដល់ពេលទៅដល់ផ្ទះឃើញបងទាមកគ្រាប់មកទីមកក្របហ្នឹងគឺចុចមកចាញ់ខ្ញុំមកកណាត់អីគាត់មកកណាត់ពីអ្នកគួរខ្ញុំមកពេចនោះចៅគាត់ហ្នឹងដល់ពេលខ្ញុំក៏អត់តាហូបហាយហើយបងគាត់ហូបទៅហើយទៅក៏ទុំមកចាញ់ដល់ប្រឹងទៀតហើយដល់ចេញធ្វើការគាត់ដល់ឃើញគាត់ដល់ញុំមកកម្លាំងខ្ញុំនឹងមកវិណារីខ្ញុំដើរធ្វើការឡូតដើរដល់ពេលមករយៈមកគាត់ធ្លាក់ខ្លួនឈឺបងអូនគ្មានណាគិតទូដែរតែណាគេចេះជួយផលិតភាពចឹងទៅតែដល់ម៉ែយើងគាត់ថាម៉ែកូនណាម៉ែឃ្លានទៀតខ្ញុំអត់មានលុយតិចទេព្រោះខ្ញុំបងដល់ខែគឺខ្ញុំបងលុយដើម្បីទិញផ្លែឈើបងរត់ទុកអត់រោរាប់ផ្លែខែខ្ញុំខ្ចីលុយគេ20,000ទិញផ្លែឈើគាត់ហើយគាត់គួយលើគាត់យំមកសួរគាត់ប្រាប់ខ្ញុំថាកូនឯងហត់ខ្លាំងឯងកូនហើយខ្ញុំក៏ប្រាប់គាត់មួយតាម៉ែក្រមឯណាមួយខែទៀតយើងបងរត់ផត់ទៅយើងមករត់ផត់ខ្ញុំដល់ម៉ែណាលេងតាមខែ
តែក៏ធ្វើបានដល់ខ្ញុំទេក៏ឈឺឈឺក៏ត្រាំខ្លួនឈឺជំងឺគាត់គឺជំងឺបាក់ចិត្តផងខ្សោយគាត់ថាគាត់ជុំមនុស្សខ្ញុំគាត់ថាហាក់ដូចទៅប្របាក់កូនបើអញវិញចាំបងបងវាថាម៉ែបាច់គិតទេកូនប្របាក់មកជួយដល់ពេលហើយគាត់ចាប់ដល់ឈឺរហូតរយៈពេល25ថ្ងៃខ្ញុំបីអាចដេកនោះបងប្អូនខ្ញុំតែម្ដងមកចិត្តគាត់ខ្ញុំសន្យាមិនគាត់ថាបងរត់បងជួយគាត់ដើរលេងលេងបងរត់ទៀតឲ្យម៉ែតែគាត់ធ្វើខ្ញុំអត់បានទេគាត់តែចោលយកខ្ញុំពិបាកខ្លាំងណាស់ពួកឯកាខ្ញុំឈឺខ្ញុំពិបាកហើយអាប់ពេកជួយខ្ញុំវាពេលគេស្អប់បាត់វាច្បាស់ដែរច្បាស់ជើងខ្ញុំថាអូយបបួលស្រាប់មួយទៀតបានដល់ចំខ្ញុំខ្ញុំក៏បើកទឹកខ្លួនរឹងក្នុងក្នុងហើយដើម្បីខ្ញុំបង់ធ្វើការដើម្បីចំវាវាលុយឯងទៅផត់បានបន្តិចរយថ្ងៃទៅបានមិនស្អាតទេហើយអត់មិនឆ្នាំក៏អត់បានធ្វើដែរតើមកគួមកគួជាទៅតែគេបានជួយជំនួយខ្ញុំខ្ញុំមកនិយាយថាមកដល់ឥឡូវនេះគាត់ដល់ពេលគាត់ល្បីគាត់បានទៅ live វីដេអូប្រម៉ូទផេកគេហើយគាត់តែខ្ញុំថាចាយខ្ញុំសំលុយខ្ញុំធ្វើសំមួយធ្វើបន់ខ្ញុំសួរថាអាយធ្វើខ្ញុំសំមួយធ្វើបន់អីគេតែគាត់រៀបរាប់ប្រាប់ជីវិតគាត់ទាំងសំមួយធ្វើបន់ឲ្យម៉ែគាត់ពួកអីគាត់ចង់ធ្វើបន់ឲ្យម៉ែគាត់ឲ្យខំដងមួយហើយពេលគាត់ល្បីនេះគឺមានបងអូនអ្នកចិត្តខាងគឺសុំឲ្យគាត់ឈប់គាត់ថាឈប់អីថាមិនគាត់និយាយទៅអូននិយាយមានតែកលាស់មកគេថាអើយគាត់ប្រាប់បងខ្ញុំវិញចឹងគាត់ថាអឺប្រាប់អូនដែរឈប់ទៅបងអូនឯងគេខេលក់លែតែមិនក្បាត់ទៅឈួតទូឆ្នាំទូចានវិញខ្ញុំថាបងអើយប្រាប់គេវិញថាអីហេបងអូនខ្លះមកប្រាប់យើងថាអឺហែងហែងឈប់ឈួតបានអត់ណាខ្ញុំក៏ប្រាប់វិញថាខ្ញុំមិនឲ្យប៉ះពាល់កិត្តិយសបងប្អូនទេចង់កាត់ខ្ញុំចោលកាត់ទៅព្រោះអីធ្វើខ្ញុំស្រឡាញ់ខ្ញុំចង់បានអ្វីខ្ញុំចង់បានតែឥឡូវវាបាត់ផ្ដាយក៏បាត់ទៀតខ្ញុំយល់ពាក្យដែលគេនិយាយមកថាឲ្យជប់ឈួតទូឆ្នាំទូចានមែនពេលខ្លះដោយសារតែភាពអត់ក្រលំបាករបស់ខ្លួនឯងនឹងសុខចិត្តលះបង់ក៏បែបយ៉ាងបងប្អូនទូឆ្នាំទូចានទូជាខ្មាស់គេមិនក៏ដល់ទៅព្រមដែរតើអត់អូនបាទយល់អារម្មណ៍ហ្នឹងបាទខ្ញុំយល់អារម្មណ៍របស់បងប្អូនអញ្ចឹងខ្ញុំសូមផ្ញើវីដេអូទៅបងណាផ្ញើវីដេអូទៅកាន់អ្នកដែលជេរគាត់ដែលស្ដីហាយគាត់ដែលដៀលគាត់ដែលមើលងាយគាត់គ្រប់បែបយ៉ាងណាបងណាឈប់នៅពីក្រោយភាពសុបាយទីទីគឺឈួតរបស់គាត់ប៉ុន្តែបងទៅដឹងថាគាត់មានរឿងអ្វីបានគាត់មកធ្វើអញ្ចឹងណាបងណាបើគាត់មានបើគាត់ជាសេដ្ឋីគាត់មិនមកធ្វើអញ្ចឹងទេតើអត់មិនអត់គេជេរទេខ្ញុំសួរគាត់ទេអូនឯងឡាយមានគេជេរឯងអត់មានតើបងមានគេជេរថាអានេះឈួតនេះអីតែខ្ញុំអត់ខ្វល់បងព្រោះអីខ្ញុំរស់ដោយសារអាហ្នឹងថាខ្ញុំមកពលសង្គមយកមកពលសង្គមវិញបានប៉ះពាល់ទេគាត់មានធ្វើអីឲ្យខំឲ្យខំធ្ងន់ទេបងគាត់តែគាត់ឡាយនិយាយកំ plaign បងពាក្យថាកំ plaign គាត់ថាខាគាត់មិនគាត់មានសមត្ថភាពឡើងលើឆាកធ្វើណាកំ plaignគាត់កំ plaign នៅក្នុង Facebook ទៅបងយល់គាត់ផងបងស្ដាប់លឿនប៉ុណ្ណឹងខ្ញុំគិតថាបងប្អូនយល់អ្នកដែលជេរគាត់ប៉ុន្មានខ្ញុំសូមឲ្យស្ញាមវីដេអូបងណាប
បងប្អូនជួយ share វីដេអូឲ្យបងប្អូនអ្នកដែលជេរគាត់អ្នកថាឲ្យគាត់នឹងបានមើលវីដេអូផងណាអូនឯងមានពាក្យពេចន៍អីផ្ដាំផ្ញើផ្ដាំអូនសូមអរគុណបងប្អូនទាំងអស់គ្នាសូមតាគាំទ្រខ្ញុំរហូតហើយខ្ញុំនឹងប្រឹងរកវីដេអូថ្មីៗកំ pl ាយឲ្យបងប្អូនបានសោចសบายតែពេលឃើញខ្ញុំគឺសบายហើយគឺខ្ញុំសុខប៉ុណ្ណឹងសូមជួយគាំទ្រខ្ញុំបន្តរហូតអរគុណបងប្អូនអរគុណមែនតើអរគុណចំពោះការមើលវីដេអូសូមឲ្យបងប្អូនជួយ share វីដេអូសម្រាប់អ្នកដែលទៅអ្នកដែលទៅគាត់ថាដែរគាត់បានមើលឃើញវីដេអូនេះផងអរគុណបងប្អូនខ្មែរទាំងអស់សូមជួយគាំទ្រតារាធំមេត្រូផងណាអរគុណច្រើនជម្រាបលា